សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនាយប់ថ្ងៃពុធទី7ខែមីនាឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការីផ្សាយជាខេមរៈភាសាសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះលោកភីសុភាដានិងនាងហុងចិន្តាសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់អ្នកវិភាគថាត្រូវមានការប្រយុទ្ធប្រយែងចំពោះការយល់ព្រមចរចារបស់កូរ៉េខាងជើងអាមេរិកដាក់ទណ្ឌកម្មកូរ៉េខាងជើងចំពោះការប្រើប្រាស់ថ្នាំគីមីពុលសម្រាប់បងប្រុសរបស់លោកគីមចុងអ៊ុនដែលទាស់តែងគ្នារដ្ឋាភិបាលចិនស្វាគមន៍ចំពោះការព្រមព្រៀងរវាងកូរ៉េទាំងពីរក្រុមប្រឹក្សាអង្គការសហប្រជាជាតិនឹងជួបប្រជុំគ្នាទៅលើការមិនអនុវត្តបទឈប់បាញ់នៅប្រទេសស៊ីរីនៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅពេលយប់នេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិស្នើឲ្យរដ្ឋាភិបាលកម្ពុជាគោរពឆន្ទៈម្ចាស់ឆ្នោតនិងធានាបានពេញលេញនូវសិទ្ធិនយោបាយលោកស្រី Rona Smith អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិបានថ្លែងថាខ្ញុំពិតជាបានពិភាក្សាអំពីសក្តីត្រូវការនៃសិទ្ធិពេញលេញដើម្បីចូលរួមធ្វើនយោបាយនៅកម្ពុជាហើយសម្រាប់ទស្សនៈនានារបស់ប្រជាពលរដ្ឋដែលចូលរួមការបោះឆ្នោតត្រូវតែបានការគោរពហើយនឹងសក្តីរាយការណ៍ពីលោកគីតិចមេធាវីដែលការពារក្តីឲ្យរដ្ឋាភិបាលឈ្នះក្នុងសំណុំរឿងរំលាយគណៈបក្សសង្គ្រោះជាតិត្រូវបានតែងតាំងជាប្រធានក្រុមមេធាវីរដ្ឋាភិបាលហើយនឹងកិច្ចសម្ភារពិសេសរបស់ VOA ជាមួយអ្នកការទូតអាមេរិកនិយាយអំពីអាស៊ានចិននិងឥណ្ឌូ-ប៉ាស៊ីហ្វិកសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍និងបទសម្ភាសន៍ទាំងនេះហើយនឹងសេចក្តីរាយការណ៍ផ្សេងៗទៀតក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកភីសុភាដានិងនាងហុងចិន្តាសូមជញ្ជួយបាទអរគុណលោកពជិនការឯកភាពរបស់ប្រទេសកូរ៉េខាងជើងនៅក្នុងការចូលរួមចរចាជាមួយនឹងសហរដ្ឋអាមេរិកអាចជាការបំបែកភាពជាប់គាំងផ្នែកការទូតមួយដើម្បីឈានទៅដល់ការសម្រេចបាននៅដំណោះស្រាយដោយសន្តិវិធីមួយចំពោះវិបត្តិនុយក្លេអ៊ែរឬអាចជាឧបាយកលមួយដើម្បីបំធូរបន្ថយការដាក់ទណ្ឌកម្មឬក៏អាចជាទាំងពីរកថាបាននេះបើតាមការបញ្ជាក់របស់អ្នកវិភាគនានាឆន្ទៈរបស់មេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនក្នុងការចូលរួមចរចាជាមួយនឹងសហរដ្ឋអាមេរិកដើម្បីបញ្ចប់កម្មវិធីអាវុធនុយក្លេអ៊ែររបស់ខ្លួននិងការសន្យារបស់លោកចំពោះការផ្អាកការសាកល្បងអាវុធនុយក្លេអ៊ែរនិងគ្រាប់មីស៊ីលនៅពេលដែលកំពុងដំណើរការចរចាត្រូវបានរាយការណ៍ដោយលោកចុងអ៊ុយយ៉ុងប្រធានការិយាល័យសន្តិសុខជាតិកូរ៉េខាងត្បូងបន្ទាប់ពីលោកបានជួបជាមួយនឹងលោកគីមចុងអ៊ុននៅក្នុងទីក្រុងព្យុងយ៉ាងរួចមករដ្ឋាភិបាលកូរ៉េខាងជើងមិនទាន់បានបញ្ជាក់ហាក់អាងអំពីការលើកឡើងរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងអំពីលទ្ធភាពនៃការបំបែកភាពជាប់គាំងផ្នែកការទូតនេះនៅឡើយទេប៉ុន្តែសារព័ត៌មានរ៉ូដុងស៊ីនមុនដែលជាសារព័ត៌មានរដ្ឋរបស់កូរ៉េខាងជើងនៅថ្ងៃពុធនេះបានផ្សាយអត្ថបទច្បាស់លាស់ដែលផ្ទុយពីនេះមួយដែលបញ្ជាក់ពីហេតុផលត្រឹមត្រូវរបស់ខ្លួនដែលថាការទប់ទល់គម្រាមកំហែងដោយនុយក្លេអ៊ែរគឺជាការចាំបាច់ដើម្បីការពារប្រឆាំងនឹងការគម្រាមកំហែងរបស់សហរដ្ឋអាមេរិកនឹងបានបញ្ជាក់ថារឿងនេះនឹងមិនបើកឲ្យមានការពិភាក្សាតវ៉ានោះទេក្រសួងបង្រួបបង្រួមកូរ៉េទាំងពីរនៃប្រទេសកូរ៉េខាងត្បូងនៅថ្ងៃពុធនេះបានជំទាស់ទៅនឹងជំហរមិនសម្របសម្រួលរបស់សារព័ត៌មាននេះនឹងបានបញ្ជាក់ថាជំហររបស់រដ្ឋាភិបាលកូរ៉េខាងជើងដោយតែបានបញ្ជាក់ប្រាប់គណៈប្រតិភូពិសេសរបស់កូរ៉េខាងត្បូងរួចមកហើយគឺបើកជំហរឲ្យមានការបញ្ចប់កម្មវិធីនុយក្លេអ៊ែររបស់ខ្លួនក្រោមលក្ខខណ្ឌត្រឹមត្រូវសហរដ្ឋអាមេរិកបានឲ្យដឹងថាខ្លួននឹងដាក់ទណ្ឌកម្មសេដ្ឋកិច្ចថ្មីទៀតទៅលើប្រទេសកូរ៉េខាងជើងចំពោះការប្រើប្រាស់ថ្នាំគីមីពុលដើម្បីសម្លាប់បងប្រុសឪពុកតែមួយម្ដាយទីទៃរបស់មេដឹកនាំគីមចុងអ៊ុនដែលទាស់តែងគ្នាក្រសួងការបរទេសអាមេរិកបានប្រកាសកាលពីថ្ងៃអង្គារថាខ្លួនបានកំណត់ថារដ្ឋាភិបាលក្រុងព្យុងយ៉ាងបានប្រើប្រាស់ថ្នាំគីមីពុលប្រភេទ VX ដែលត្រូវបានគេហាមឃាត់ដើម្បីសម្លាប់លោកគីមចុងណាំកាលពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2017ខណៈដែលលោកកំពុងដើរនៅក្នុងអាកាសយានដ្ឋានអន្តរជាតិកូឡាឡាំពួរស្ត្រី2នាក់ត្រូវបានគេមើលឃើញតាមរយៈកាមេរ៉ាសុវត្ថិភាពនៅអាកាសយានដ្ឋាននោះថាបានបាញ់សារធាតុទឹកម្យ៉ាងទៅលើមុខរបស់លោកគីមចុងណាំលោកក៏បានស្លាប់បាត់បង់ជីវិតក្នុងរយៈពេលប្រមាណនាទីក្រោយមកលោកស្រី Heather Nauert អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបានឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការបង្ហាញជាសាធារណៈ
ចំពោះការប្រមាថទៅនឹងច្បាប់សកលលោកដែលប្រឆាំងនឹងការប្រើប្រាស់អាវុធគីមីបង្ហាញពីធម្មជាតិដ៏ប្រហើនគ្មានកោតក្រែងរបស់ប្រទេសកូរ៉េខាងជើងនិងគូសបញ្ជាក់ថាយើងមិនអាចអត់ឱនចំពោះកម្មវិធីអាវុធប្រល័យលោករបស់កូរ៉េខាងជើងណាមួយបានឡើយក៏ប៉ុន្តែក្រសួងការបរទេសអាមេរិកមិនបានបញ្ជាក់បន្ថែមទៀតថាខ្លួនបានកំណត់សេចក្តីសន្និដ្ឋាននេះយ៉ាងដូចម្តេចនោះទេសហរដ្ឋអាមេរិកនឹងដាក់ទណ្ឌកម្មសេដ្ឋកិច្ចថ្មីថ្មីមួយចំនួនទៀតទៅលើរដ្ឋាភិបាលក្រុងភ្យុងយ៉ាងចំពោះការប្រព្រឹត្តទៅលើបងប្រុសរបស់លោកគីមចុងអ៊ុនប៉ុន្តែប្រសិនបើមានការដាក់ទណ្ឌកម្មបន្ថែមទៀតមែននោះក៏ទណ្ឌកម្មថ្មីថ្មីទាំងនោះបង្កជាផលប៉ះពាល់តិចតួចណាស់ទៅលើប្រទេសកូរ៉េខាងជើងដោយសារតែប្រទេសនេះកំពុងរងទណ្ឌកម្មធ្ងន់ធ្ងរជាច្រើនចំពោះកម្មវិធីផលិតអាវុធនុយក្លេអ៊ែរនិងកម្មជ្រួចបាញ់ឆ្លងទ្វីបរបស់ខ្លួនរួចទៅហើយនៅថ្ងៃពុធនេះរដ្ឋាភិបាលចិនបានស្វាគមន៍យ៉ាងកក់ក្តៅចំពោះការព្រមព្រៀងគ្នារវាងប្រទេសកូរ៉េខាងជើងនិងកូរ៉េខាងត្បូងនៅក្នុងការរៀបចំជំនួបមួយការលើកឡើងរបស់អ្នកនាំពាក្យក្រសួងការបរទេសចិនលោកកេងស្វងដូចនេះបានធ្វើឡើងមួយថ្ងៃក្រោយមកបន្ទាប់ពីរដ្ឋាភិបាលក្រុងសេអ៊ូលបានប្រកាសអំពីគម្រោងរៀបចំជំនួបរវាងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុននិងប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីននៅចុងខែមេសាខាងមុខនេះដោយរៀបការអំពីលទ្ធផលនៃដំណើរទស្សនកិច្ចជាប្រវត្តិសាស្ត្ររបស់ក្រុមគណៈប្រតិភូកូរ៉េខាងត្បូងនៅក្នុងប្រទេសកូរ៉េខាងជើងរដ្ឋាភិបាលកូរ៉េខាងត្បូងបានបញ្ជាក់ថាប្រទេសកូរ៉េខាងជើងក៏បានត្រៀមខ្លួនផងដែរដើម្បីបញ្ឈប់ការសាកល្បងលួចក្លេអ៊ែរនិងមីស៊ីលរបស់ខ្លួនក៏ដូចជាពិចារណាដើម្បីលះបង់កម្មវិធីអាវុធប្រល័យលោករបស់ខ្លួនផងដែរដើម្បីជាថ្នូរនឹងការទទួលបានការធានាសន្តិសុខពីសហរដ្ឋអាមេរិកលោកកេងស្វងបានបញ្ជាក់ថារដ្ឋាភិបាលចិនត្រេកអរជាខ្លាំងចំពោះលទ្ធផលវិជ្ជមានដែលទទួលបានពីជំនួបរវាងកូរ៉េទាំងពីរលោកបានបន្ថែមថារដ្ឋាភិបាលចិនសង្ឃឹមថាភាគីពាក់ព័ន្ធទាំងអស់អាចក្តាប់យកឱកាសបច្ចុប្បន្ននេះនិងរួមគ្នាដោះស្រាយបញ្ហានុយក្លេអ៊ែរនៅលើឧបទ្វីបកូរ៉េក៏ដូចជាជំរុញឲ្យមានដំណោះស្រាយនយោបាយចំពោះបញ្ហានេះផងដែរអគ្គលេខាធិការអង្គការសហប្រជាជាតិលោក Antonio Guterres កំពុងតែអំពាវនាវឲ្យគ្រប់ភាគីទាំងអស់នៅក្នុងប្រទេសស៊ីរីអនុវត្តនូវបទឈប់បាញ់គ្នានៅទូទាំងប្រទេសខណៈដែលក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិត្រៀមនឹងជួបប្រជុំគ្នានៅថ្ងៃពុធនេះដើម្បីពិភាក្សាអំពីការមិនអនុវត្តទៅតាមសេចក្តីសម្រេចមួយឲ្យផ្អាកការប្រយុទ្ធគ្នារយៈពេល30ថ្ងៃកាលពី2 70សប្តាហ៍មុនការមិនអនុវត្តទៅតាមបទឈប់បាញ់គ្នានេះបានធ្វើឲ្យចក្រភពអង់គ្លេសនិងបារាំងស្នើឲ្យមានការប្រជុំដោយសម្ងាត់មួយសេចក្តីសម្រេចរបស់ក្រុមប្រឹក្សានេះគឺដើម្បីផ្តល់ឱកាសដល់ក្រុមការងារផ្តល់ជំនួយមនុស្សធម៌អាចដឹកជញ្ជូនស្បៀងអាហារនិងថ្នាំពេទ្យទៅកាន់តំបន់នានាដែលរងគ្រោះយ៉ាងធ្ងន់ធ្ងរដោយសារចំនួនដែលអូសបន្លាយរយៈពេល7ឆ្នាំនៅក្នុងប្រទេសស៊ីរីនេះការព្យាយាមផ្តល់ជំនួយកាលពីថ្ងៃច័ន្ទដោយអង្គការសហប្រជាជាតិអង្គការអតិចិន្ត្រក្រហមអារ៉ាប់ស៊ីរីនិងអង្គការកាកបាទក្រហមអន្តរជាតិទៅកាន់តំបន់គូតាប៉ែកខាងកើតត្រូវផ្អាកទៅវិញដោយសារតែអំពើហិង្សាដែលនៅតែបន្តកើតមាននៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកជាបន្តបន្តទៅទៀតនេះមានអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិស្នើរដ្ឋាភិបាលខ្មែរគោរពឆន្ទៈម្ចាស់ឆ្នោតនឹងធានាបានពេញលេញនៅសិទ្ធិនយោបាយលោកគីតេចមេជវីដែលការពារក្តីឲ្យរដ្ឋាភិបាលឈ្នះក្នុងសំណុំរឿងរំលាយគណៈបក្សសង្គ្រោះជាតិត្រូវបានតែងតាំងជាប្រធានក្រុមមេធាវីរដ្ឋាភិបាលការបោកបន្លំដ៏ធំមួយនៅឯធនាគារដែលគ្រប់គ្រងដោយរដ្ឋឥណ្ឌាបានជាប់ទាក់ទិននឹងអ្នកផលិតគ្រឿងអលង្ការហើយនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយមានកិច្ចសម្ភាសន៍ពិសេសរបស់ VOA ជាមួយអ្នកការទូតអាមេរិកនិយាយអំពីអាស៊ានចិននិងឥណ្ឌូ-ប៉ាស៊ីហ្វិកអស់លោកអ្នកកំពុងស្ដាប់និងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington ស្របពេលដែលលោកស្រី Rona Smith អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិកំពុងបំពេញបេសកកម្មស្វែងយល់ពីការវិវត្តចុងក្រោយនៃស្ថានភាពនយោបាយនិងសិទ្ធិមនុស្សនៅកម្ពុជាឧត្តមស្នងការសិទ្ធិមនុស្សលោក Zed Raad Al Hussein បានថ្លែងទៅកាន់ក្រុមប្រឹក្សាសិទ្ធិមនុស្សនៅថ្ងៃពុធនេះថានៅប្រទេសកម្ពុជាលោកមាន
កង្វល់យ៉ាងខ្លាំងចំពោះការកើនឡើងនៃវិធានការបង្ក្រាបលើទស្សនៈផ្ទុយគ្នានិងការបិទនៅលំហនយោបាយនិងសង្គមស៊ីវិលហើយនៅថ្ងៃពុធនេះផងដែរលោកស្រី Ronald Smith បានបន្តជួបមន្ត្រីសិទ្ធិមនុស្សនិងយុតិធម៌របស់រដ្ឋាភិបាលកម្ពុជាលោក Horace Smith នៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅអ្នកស្រី Ronald Smith អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជានៅថ្ងៃពុធនេះបានស្នើឲ្យរដ្ឋាភិបាលកម្ពុជាធានាឲ្យបាននូវសិទ្ធិចូលរួមនយោបាយពេញលេញរបស់ប្រជាពលរដ្ឋខ្មែរនិងគោរពឆន្ទៈនយោបាយរបស់ពួកគេដែលបានបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនិងក្រុមប្រឹក្សាធ្វើជាតំណាងរបស់ពួកគេនៅសភានិងនៅថ្នាក់មូលដ្ឋានអ្នកស្រី Smith បានសង្កត់ធ្ងន់ផងដែរថាសិទ្ធិមនុស្សមិនត្រូវបានបូជាសម្រាប់ស្ថិរភាពនិងការអភិវឌ្ឍនោះទេការថ្លែងរបស់អ្នកស្រី Smith យ៉ាងដូចនេះបានកើតឡើងក្រោយជំនួបអស់រយៈពេល7ម៉ោងរបស់អ្នកស្រីជាមួយលោកកៅរេមីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានៅក្នុងរាជធានីភ្នំពេញនៅពេលដើរចេញពីកិច្ចប្រជុំធ្វើឡើងនៅស្នាក់ការកណ្ដាលរបស់គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាប្រិយអង្គការសហប្រជាជាតិរូបនេះបានប្រាប់ក្រុមអ្នកកាសែតថាអ្នកស្រីមិនបានពិភាក្សាជាក់លាក់ទាក់ទិនការរំលាយគណៈបកប្រឆាំងនោះទេអ្នកស្រី Smith ថ្លែងថាប៉ុន្តែខ្ញុំពិតជាបានពិភាក្សាអំពីសក្តីត្រូវការនៃសិទ្ធិពេញលេញដើម្បីចូលរួមធ្វើនយោបាយនៅកម្ពុជាហើយសម្រាប់ទស្សនៈនានារបស់ប្រជាពលរដ្ឋដែលចូលរួមការបោះឆ្នោតត្រូវតែបានការគោរពនិងត្រូវបានទទួលស្គាល់នៅលើគណនី Facebook របស់ការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាហៅកាត់ថា OHCHR ក៏បានពណ៌នាសង្ខេបអំពីជំនួបរបស់ប្រេសិដ្ឋអង្គការសហប្រជាជាតិរូបនេះនិងលោកកៅរឿមីតំណាងភាគីកម្ពុជាទទួលបន្ទុកសិទ្ធិមនុស្សអ្នករាយការណ៍ពិសេសនេះត្រូវបានស្រង់សម្ដីពីជំនួបនោះតាមន័យដើមថាសម្រាប់ប្រជាជនកម្ពុជាជាច្រើនដែលទៅបោះឆ្នោតនៅឆ្នាំ2013និងឆ្នាំ2017អាសនៈតំណាងរបស់ពួកគេត្រូវបានកាន់កាប់ដោយអ្នកដែលពួកគេមិនបានបោះឆ្នោតឲ្យឬសូម្បីតែមិនស្គាល់ផងបញ្ហានេះបង្កឲ្យមានកង្វល់យ៉ាងខ្លាំងអំពីសិទ្ធិចូលរួមនយោបាយអ្នកស្រីបានបន្ថែមថាអ្នកស្រីក៏បានលើកឡើងនៅករណីបុគ្គលដែលអ្នកស្រីមានកង្វល់ជាពិសេសតែអ្នកស្រីមិនបានផ្ដល់សេចក្តីលម្អិតនោះទេនេះបើយោងតាមព័ត៌មានដែលបានសរសេរលើគណនី Facebook របស់ OHCHR ការអញ្ជើញមកទស្សនកិច្ចប្រទេសកម្ពុជារយៈពេល10ថ្ងៃរបស់អ្នកស្រី Smith ជាលើកទី5នេះបានធ្វើឡើងនៅក្រៅរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដាក់ពាក្យប្តឹងរំលាយគណៈបកសង្គ្រោះជាតិដែលគណៈបកប្រឆាំងនេះទទួលបានការគាំទ្រពីប្រជាពលរដ្ឋខ្មែរជាង 40% ទាំងក្នុងការបោះឆ្នោតជាតិឆ្នាំ2013និងការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017តុលាការកំពូលដែលបានចេញសាលដីការំលាយគណៈបកជំទាស់កាលពីឆ្នាំ2017ក៏បានហាមឃាត់មិនអោយអ្នកនយោបាយនិងក្រុមមន្ត្រីគណៈបកប្រឆាំងចំនួន118នាក់ធ្វើនយោបាយផងដែរនៅមុនការរំលាយគណៈបកប្រឆាំងដ៏ធំនេះប្រធានគណៈបកនេះគឺលោកកំសុខាត្រូវបានចាប់ខ្លួនពីបទប្រព្រឹត្តអំពើក្បត់ជាតិដោយការខុបខិតជាមួយសហរដ្ឋអាមេរិកដើម្បីផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់នៅកម្ពុជាបទចោទនេះត្រូវបានលោកកំសុខានិងសហរដ្ឋអាមេរិកបដិសេធលោកកៅរឿមីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាថ្លែងប្រាប់ក្រុមអ្នកយកព័ត៌មានក្រោយការជួបពិភាក្សាជាមួយអ្នកស្រី Smith ថារដ្ឋាភិបាលកម្ពុជាមិនអាចទុកឲ្យបញ្ហាសិទ្ធិមនុស្សមកធ្វើឲ្យរាំងស្ទះដល់កិច្ចអភិវឌ្ឍសង្គមនោះទេលោកថាដើម្បីប្រយោជន៍ពលរដ្ឋមួយភាគធំរដ្ឋាភិបាលត្រូវហ៊ានអាកាត់ចំណាយរាំងស្ទះណាមួយដែលលោកមិនបានផ្ដល់សេចក្តីលំអិតលោកកៅរឿមីមានប្រសាសន៍ថាទួលនីតិរដ្ឋាភិបាលខុសពីទួលនីតិក្នុងការការពារសិទ្ធិមនុស្សរបស់គាត់រដ្ឋាភិបាលដើម្បីគ្រប់គ្រងប្រទេសមួយបើសិនជាយើងចង់ការពារមនុស្សធំចំនួនធំណាមួយរាប់លាននាក់យើងត្រូវមានអាកាត់ប៉ះពាល់មិនខានទេនៅជ្រុងណាមួយហើយជាពិសេសគឺយើងជំរុញឲ្យមានការអនុវត្តច្បាប់លោកមានប្រសាសន៍បន្តថាហើយការអនុវត្តច្បាប់កូនឯងដឹងថាបើសិនជាមិននាំគ្នាគោរពច្បាប់ទេមិនអាចសង្គមមួយដឹកនាំទៅតាមគេហៅថាឲ្យវាមានសុពលភាពត្រឹមត្រូវបានប្រទេសមួយដែលដឹកនាំអត់យកច្បាប់មកធ្វើជាគោលទេវាអាចទៅជាអនាធិបតេយ្យហើយអាហ្នឹងប៉ុន្តែតាមគណនី Facebook របស់ OHCHR បានសរសេរថានារីការពិសេសស្ដេចពីកម្ពុជាបានសង្កត់ធ្ងន់ថាសិទ្ធិមនុស្សស្ថិរភាពនិងការអភិវឌ្ឍអាស្រ័យគ្នាទៅវិញទៅមកសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនិងសិទ្ធិសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌សិទ្ធិទាំងអស់នេះមានសារៈសំខាន់ស្មើៗគ្នាសិទ្ធិមនុស្សមិនគួរជាការលះបង់ឡើយ
ក្នុងការវិយតម្លៃពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដែលបានធ្វើឡើងនៅក្នុងដំណើរទស្សនកិច្ចលើកទី4របស់អ្នកស្រី Smith កាលពីខែសីហាឆ្នាំ2017អ្នកជំនាញការសិទ្ធិមនុស្សរូបនេះបានឲ្យដឹងថាមានការកើនឡើងនៃនានាការប្រើច្បាប់ជាច្រើនមកគៀបសង្កត់អ្នកការពារសិទ្ធិមនុស្សសហជីពនិងសកម្មជននយោបាយអ្នកស្រីថារាល់ច្បាប់ទាំងអស់ត្រូវតែប្រើប្រាស់ឲ្យបានត្រឹមត្រូវនិងស្មើភាពចំពោះរាល់គ្នាដោយមិនប្រកាន់ភាពខុសប្លែកគ្នាដោយប្រការណាឡើយយ៉ាងណាក៏ដោយលោកកៅរ៉េមីបានថ្លែងក្រោយជំនួបជាមួយអ្នកស្រី Smith នៅថ្ងៃពុធនេះថាពេលវេលានឹងបង្ហាញដល់អ្នកស្រី Smith ឲ្យបានឃើញថាចំណាត់ការនានារបស់រដ្ឋាភិបាលដែលបានធ្វើឡើងដើម្បីថែរក្សាការអភិវឌ្ឍនិងស្ថិរភាពនោះគឺជាកិច្ចការត្រឹមត្រូវមួយខ្ញុំជឿជាក់ថាថ្ងៃណាមួយឥឡូវនឹងគាត់យល់ខុសមកលើរដ្ឋាភិបាលក៏តែថ្ងៃណាមួយគាត់នឹងយល់ត្រូវគាត់នឹងយល់ឃើញថារដ្ឋាភិបាលធ្វើត្រូវសំខាន់បំផុតថាខ្ញុំថាសំខាន់នៅពេលដែលកម្ពុជាធ្វើត្រូវអ្នកឯងយល់ឃើញថាធ្វើត្រូវប្រហែលជាអ្នកឯងបដូរទូនាទីលែងទៅគ្រប់គ្រងសិទ្ធិមនុស្សហើយដល់ពេលហ្នឹងអ្នកឯងនឹងកោតសរសើរពីកម្ពុជាថាពិតជាធ្វើត្រូវនៅថ្ងៃពុធនេះអ្នកស្រីរូណាស្មីតអ្នករីការពិសេសរបស់អង្គការសហប្រជាជាតិក៏បានចូលជួបពិភាក្សាជាមួយលោកយូអ៊ុតរ៉ាអនុប្រធានតុលាការកំពូលយោងតាមព័ត៌មានដែលបានចែករំលែកលើគណនី Facebook របស់ OACHR បានឲ្យដឹងថាអ្នកស្រីស្មីតបានលើកឡើងពីឯករាជ្យភាពតុលាការការបែងចែកអំណាចការរំលាយគណៈបក្សសង្គ្រោះជាតិនិងការហាម5ជារួមដល់សមាជិកចំនួន118រូបមិនអោយធ្វើសកម្មភាពនយោបាយដោយឡែកឧត្តមស្នងការសិទ្ធិមនុស្សលោក Zaid Ra'ad Al Hussein បានថ្លែងទៅកាន់ក្រុមប្រឹក្សាសិទ្ធិមនុស្សនៅថ្ងៃពុធដដែលនេះថានៅប្រទេសកម្ពុជាលោកមានកង្វល់ជាខ្លាំងចំពោះការកើនឡើងនៅវិធានការបង្ក្រាបលើទស្សនៈផ្ទុយគ្នានិងការបិទនៅលំហនយោបាយនិងសង្គមស៊ីវិលបទបញ្ញត្តិច្បាប់ដែលមានពាក្យចែងក្នុងនៃទូលាយត្រូវបានគេប្រើប្រាស់ដើម្បីបំបិតមាត់អង្គការសង្គមស៊ីវិលអ្នកសារព័ត៌មានសមាជិកនិងអ្នកគាំទ្រគណៈបកនយោបាយផ្សេងៗនេះបើយោងតាមព័ត៌មានដែលបានចែករំលែកលើគណនី Facebook របស់ OHCHR លោកអះអាងថាចាប់តាំងពីក្រុមប្រឹក្សានេះបានជួបប្រជុំចុងក្រោយមកតុលាការកំពូលបានរំលាយគណៈបកប្រឆាំងដ៏ធំមួយដកហូតសិទ្ធិបោះឆ្នោតរបស់គណៈបកប្រឆាំងការធ្វើវិសោធនកម្មកាលពីពេលថ្មីៗលើរដ្ឋធម្មនុញ្ញក្នុងក្រមព្រហ្មទណ្ឌទំនងជាកាន់តែធ្វើឲ្យថមថយបន្តិចម្ដងបន្តិចម្ដងនៅសិទ្ធិនយោបាយនិងសេរីភាពជាមូលដ្ឋានលោកបានថ្លែងក្នុងន័យដើមថាខ្ញុំកត់សម្គាល់និងសូមស្វាគមន៍ការរីចម្រើនកាលពីពេលថ្មីៗនេះលើការការពារសង្គមនិងប្រឈ្នូលអបបរមាប៉ុន្តែខ្ញុំក៏អំពាវនាវផងដែរដល់រដ្ឋាភិបាលសូមឲ្យធានាសិទ្ធិនយោបាយរបស់ប្រជាពលរដ្ឋគោរពសេរីភាពក្នុងការបញ្ចេញមតិសិទ្ធិក្នុងការបង្កើតសមាគមនិងសិទ្ធិជួបប្រជុំដោយសន្តិវិធីនិងសូមឲ្យដោះលែងអ្នកការពារសិទ្ធិមនុស្សនិងតួអង្គនយោបាយផ្សេងៗរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA វិមួយរូបដែលការពារក្តីឲ្យរដ្ឋាភិបាលឈ្នះក្នុងសំណុំរឿងរំលាយគណៈបកសង្គ្រោះជាតិនិងទាមទារឲ្យអតីតប្រធានគណៈបកនេះសងសំណងទៅនាយករដ្ឋមន្ត្រីហ៊ុនសែនជាង1លានដុល្លារនាពេលកន្លងមកត្រូវបានតែងតាំងជាប្រធានក្រុមមេធាវីរដ្ឋាភិបាលដែលមានឋានៈស្មើនឹងរដ្ឋមន្ត្រីការតែងតាំងនេះត្រូវបានមន្ត្រីគណៈបកប្រឆាំងនិងអ្នកឃ្លាំមើលនយោបាយយល់ថាជាការផ្តល់រង្វាន់ដល់លោកគីតិចក្រោយការរំលាយគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2017កន្លងមកនេះកញ្ញាកាន់វិជ្ជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញអ្នកឃ្លាំមើលស្ថានភាពនយោបាយនិងមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងដែលត្រូវបានតុលាការរំលាយលើកឡើងពីការតែងតាំងលោកគីតិចមេធាវីការពារក្តីឲ្យរដ្ឋាភិបាលដែលតែងឈ្នះគ្រប់សំណុំរឿងជាមួយគណៈបកប្រឆាំងធ្វើជាប្រធានក្រុមមេធាវីរដ្ឋាភិបាលថាគឺជាការផ្ដល់រង្វាន់ក្រោយពេលលោកគីតិចឈ្នះក្តីលើការរំលាយគណៈបកសង្គ្រោះជាតិការលើកឡើងនេះកើតមានបន្ទាប់ពីប្រជាក្រិតមួយដែលចុះហត្ថលេខាដោយលោកសៃឈុំប្រធានប្រសិទ្ធិនិងជាប្រមុខរដ្ឋស្ដីទីកាលពីថ្ងៃទី3ខែមីនាបានសម្រេចតែងតាំងលោកគីតិចជាប្រធានក្រុមមេធាវីរាជរដ្ឋាភិបាលដែលមានឋានៈស្មើនឹងរដ្ឋមន្ត្រីលោកម៉ៅមុនីវ៉ាន់តំណាងរាជគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការរំលាយនិងព្យួរសិទ្ធិនយោបាយរយៈពេល5ឆ្នាំប្រាប់ VOA ថាការតែងតាំងលោកគីតិចឲ្យមានឋានៈស្មើនឹងរដ្ឋមន្ត្រីគឺជាការលើកទឹកចិត្តដ៏ធំពីរដ្ឋាភិបាលបន្ទាប់ពីលោកគីតិចការពារក្តីរហូតដល់គណៈបកសង្គ្រោះជាតិត្រូវបានរំលាយជាការលើកទឹកចិត្តមួយដ៏ធំពីរដ្ឋាភិបាលហើយព្រោះគាត់ធ្វើការងារបានជោគជ័យធំធេងខ្លាំងណាស់គាត់រំលាយគណៈបកសង្គ្រោះជាតិមួយបានជោគជ័យហើយណាដូច្នេះជាការស្នើតបស្នងរបស់នាយករដ្ឋមន្ត្រីតែងតាំងវិញហ្នឹងជាការលើកទឹកចិត្តមួយហើយនិយាយជាទស្សនវិជ្ជាទូទៅប្រជាពលរដ្ឋខ្មែរគ្រប់យល់ដែរនៅក្នុងបរិបទនៃសង្គមខ្មែរយើងណាហ្នឹងហើយ
អ្នកខ្លាំងគឺឈ្នះចំណែកលោកឡៅម៉ងហៃអ្នកវិភាគនយោបាយឯករាជ្យលើកឡើងថាការតែងតាំងនេះជាកដោជូនទៅមេធាវីដែលការពារក្តីឲ្យរដ្ឋាភិបាលឈ្នះជាច្រើនលើកក្នុងពេលកន្លងមកលោកបន្ថែមថាបើមើលតាមការការពារក្តីក្នុងនាមជាតំណាងរដ្ឋាភិបាលរបស់លោកគីតិចការឈ្នះក្នុងសំណុំរឿងមួយចំនួនគឺមិនស្របតាមច្បាប់នោះទេជាតុករង្វាន់ដែលជូនដល់គាត់ផងដែរបាទចា៎ប្រព័ន្ធតាការងាររបស់គាត់ហ្នឹងបាទជាមេធាវីទេបាទតើវាទីមួយគឺសំស្របនឹងច្បាប់ទេហើយវាពាក់ព័ន្ធនឹងរឿងនយោបាយទេឬក៏មានជំពាកនយោបាយបាទឃើញទេក្នុងបរិបទដែលនយោបាយនៅទីកន្លែងនេះVOA មិនអាចតាក់ទងសំការអធិប្បាយពីលោកគីតាច់បានទេរហូតដល់ល្ងាចថ្ងៃពុធនេះព្រះរាជក្រឹត្យដែលមានយោងសេចក្តីក្រាបទូលថ្វាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងនោះបញ្ជាក់ក្នុងន័យដើមថាត្រាបង្គាប់តែងតាំងអាយឧត្តមគីតាច់ជាប្រធានក្រុមមេធាវីរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាមានឋានៈស្មើរដ្ឋមន្ត្រីបន្ថែមលើមុខងារបច្ចុប្បន្នការតែងតាំងនេះធ្វើឡើងក្រោយបន្តិចនៃលោកគីតិចចូលជាសមាជិកគណៈកម្មាធិការកណ្ដាលរបស់គណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងបន្ទាប់ពីលោកគីតិចបានការពារក្តីឈ្នះក្នុងសំណុំរឿងរំលាយគណៈបកជំទាស់ដែលជាគណៈបកមានប្រជាពលរដ្ឋគាំទ្រជាង 40% នៅទូទាំងប្រទេសក្រៅពីឈ្នះក្តីរំលាយគណៈបកប្រឆាំងសំណុំរឿងជាច្រើនទៀតដែលលោកគីតិចបានការពារឲ្យរដ្ឋាភិបាលមិនថាសំណុំរឿងដែលរដ្ឋាភិបាលប្តឹងមន្ត្រីបកប្រឆាំងឬមន្ត្រីបកប្រឆាំងប្រឹងរដ្ឋាភិបាលនោះទេជារឿយៗលោកគីតិចតែងឈ្នះក្តីនៅគ្រប់សំណុំរឿងតួយ៉ាងកាលពីឆ្នាំ2009ក្នុងសវនាការដែលមានលោកគីតិចជាអ្នកការពារឲ្យរដ្ឋាភិបាលក្នុងសំណុំរឿងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងអ្នកស្រីមូសុខួរពីបទបរិហាកេរ្តិ៍តុលាការបានសម្រេចឲ្យអ្នកស្រីមូសុខួរចាញ់ក្តីនិងសងសំណងទៅលោកហ៊ុនសែនចំនួន4000ដុល្លារសហរដ្ឋអាមេរិកសំណុំរឿងលោកហ៊ុនសែនប្តឹងអ្នកស្រីថាឡានីអតីតសមាជិកព្រឹទ្ធសភាគណបកប្រឆាំងសំណុំរឿងប្តឹងលោកកឹមសុខអ្នកវិភាគនយោបាយដែលតែងរិះគន់រដ្ឋាភិបាលមិនសំចៃមាត់ជាដើមចំណែកសំណុំរឿងលោកគីតិចបានការពារក្តីឲ្យមេដឹកនាំរដ្ឋាភិបាលឈ្នះលោកសំរៀងស៊ីពីបទបរិហាកេរ្តិ៍កាលពីពេលថ្មីៗនេះតុលាការបានកាត់ឲ្យអតីតមេបកប្រឆាំងរូបនេះសងសំណងទៅលោកហ៊ុនសែននិងលោកហេងសំរិនជាង1,000,000 ដុល្លាររហូតឈានដល់ការរឹបអូសស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិនៅសង្កាត់ចាក់អង្រៃលើលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលើកឡើងថាការសម្រេចតែងតាំងលោកគីតាច់ជាប្រធានក្រុមមេធាវីការពាររដ្ឋាភិបាលធ្វើឡើងទៅតាមនីតិវិធីរដ្ឋបាលក្នុងការបំពេញភារកិច្ចការពាររដ្ឋាភិបាលលោកបន្ថែមថាក្នុងប្រទេសនីតិរដ្ឋទាំងរដ្ឋាភិបាលនិងជនស៊ីវិលតែមានមេធាវីដើម្បីតតាំងក្នុងតុលាការដូច្នេះលោកថាការរិះគន់ណាមួយពាក់ព័ន្ធនឹងការសម្រេចតែងតាំងលោកគីតិចជាប្រធានក្រុមមេធាវីរដ្ឋាភិបាលនេះគឺជាការលើកឡើងដែលមិនត្រឹមត្រូវអ្នកគណៈបកប្រឆាំងជាគណៈបកដែលមានវិន័យកាលទីក៏ស្នើឲ្យចម្លៃទៅលើនីតិរដ្ឋឬក៏ឲ្យចម្លៃតាមច្បាប់និងជំនការរបស់ច្បាប់នេះដូច្នេះការតតាំងតាមច្បាប់នឹងនៃនីតិរដ្ឋរបស់របបប្រជាធិបតេយ្យគឺតុលាការខ្លួនឯងគឺអសវិជ្ឆ័យក្រៃខ្លួនឯងដែលមានអ្នកតំណាងជាមេធាវីរៀបរៀងខ្លួនបាទរហូតមកដល់ពេលនេះសំណុំរឿងជាច្រើនដែលពាក់ព័ន្ធនឹងបណ្ដឹងរបស់រដ្ឋាភិបាលប្តឹងមន្ត្រីគណៈបកប្រឆាំងកំពុងដំណើរការនៅតុលាការគ្រប់ជាន់ថ្នាក់ដោយមានលោកគីតិចជាមេធាវីតំណាងឲ្យរដ្ឋាភិបាលផងដែរភាគច្រើននៃសំណុំរឿងទាំងនោះមិនមានការរំពឹងថានឹងអាចឈ្នះរដ្ឋាភិបាលនោះទេរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកញ្ញវិជការ VOA ការរកឃើញអំពើលួចបន្លំធំបំផុតមួយក្នុងបណ្ដាការប្រព្រឹត្តល្មើសធ្ងន់ធ្ងរនៅក្នុងធនាគាររដ្ឋមួយរបស់ប្រទេសឥណ្ឌាបានធ្វើឲ្យមានការរង្គោះរង្គើវិស័យហិរញ្ញវត្ថុរបស់ប្រទេសហើយនាំឲ្យមានការទួលពិនិត្យអ្នកផលិតគ្រឿងអលង្ការម្នាក់ដែលមានប្រាក់រាប់ពាន់លានដុល្លារដែលមានពួកតារាភាពយន្តនៅហូលីវូដស្ថិតនៅក្នុងចំណោមពួកអធិជនរបស់លោកអ្នកស្រីអង្ជនាប៉ាស្រីឆារាយការណ៍ពីទីក្រុង New Delhi ហើយលោកឈឹមសមេតប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅការបន្លំលួចប្រាក់ជិត1,800លានដុល្លារដែលបានត្រូវរាយការណ៍នៅក្នុងធនាគារធំទី2របស់រដ្ឋនៃប្រទេសឥណ្ឌាជាដំណើរថយក្រោយមួយដល់កិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការធ្វើឲ្យមានឡើងវិញនៅផ្នែកធនាគាររបស់រដ្ឋដែលមានបញ្ហារួចសាច់ហើយដោយសារបញ្ហាបំណុលអាក្រក់បណ្ដាលមកពីប្រាក់បំណុលមិនល្អច្រើនធំធេងលោកនារ៉ាម៉ូឌីដែលហាងលក់គ្រឿងអលង្ការរបស់លោកមាននៅតាមផ្លូវធំៗ
ចាប់តាំងពីទីក្រុងហុងកុងរហូតដល់ទីក្រុងឡូនដឺនិងបារីញូយ៉កហើយដែលត្បូងពេជ្ររបស់លោកបានត្រូវពាក់ដោយពួកតារាហូលីវូដដែលមានរួមបញ្ចូលអ្នកស្រី Dakota Johnson និងអ្នកស្រី Kate Winslet ផងនោះកំពុងត្រូវស៊ើបអង្កេតអំពីកិច្ចការជំនួញមិនសុចរិតឯកអគ្គរដ្ឋទូតនៃម៉ាកទំនិញរបស់លោកគឺអ្នកស្រី Priyanka Chopra តារាគុននៅ Bollywood ដែលបានតាំងលំនៅឋាននៅក្នុងសហរដ្ឋអាមេរិកការលួចបន្លំប្រកាសនេះដែលពួកមន្ត្រីបាននិយាយថាបានកើតមានឡើងពីសាខាតែមួយគត់នៃធនាគារជាតិប៉ាន់ចាប់ក្នុងក្រុង Mumbai មិនបានត្រូវដឹងទេចាប់តាំងពីឆ្នាំ2011មកលោក Sunny Mehta ប្រធានប្រតិបត្តិនៃធនាគារនេះបាននិយាយប្រាប់សន្និសីទសាស្ត្រមួយកាលពីដើមសប្តាហ៍ទី3នៃខែកុម្ភៈថាការលួចបន្លំលុយនេះជាជំងឺមហារីកមួយហើយថាដុំពោកមហារីកនេះបានត្រូវកាត់ចោលហើយលោកបានថ្លែងថាយើងនឹងដោះស្រាយបញ្ហានេះហើយយើងនឹងធ្វើតាមការបដិញ្ញាទាំងអស់របស់យើងពួកមន្ត្រីធនាគារនេះបានចាប់ប្រកាន់លោកមូឌីនិងក្រុមហ៊ុនរបស់លោកថាបានប្រើសម្បត្តិធនាដែលមិនបានទទួលការអនុញ្ញាតពីពួកបុគ្គលិកថ្នាក់ទាបដើម្បីឲ្យបានទទួលអនុទានពីសាខានៅក្រៅប្រទេសនៃធនាគារឥណ្ឌាលោកមូឌីមិនបានឆ្លើយតបនឹងការចាប់ប្រកាន់ទាំងនេះទេហើយបើតាមរបាយការណ៍ខ្លះថាលោកបានចាក់ចេញពីប្រទេសហើយកាលពីខែមករាពួកអ្នកស៊ើបអង្កេតបានឆ្មក់ចូលឆែកឆេរក្នុងផ្ទះហាងលក់ទំនិញនិងការិយាល័យរបស់លោកបើតាមលោករ៉ាវីសង្ការប្រសាទរដ្ឋមន្ត្រីក្រសួងច្បាប់និងយុត្តិធម៌នៃប្រទេសឥណ្ឌាថាលិខិតឆ្លងដែនរបស់លោកមូឌីបានត្រូវដកហូតហើយលោកប្រសាទបាននិយាយថាគ្មាននរណាម្នាក់នឹងត្រូវរួចខ្លួនទេប្រកាសរបស់ពួកអ្នកបងពុនដានឹងមិនត្រូវអនុញ្ញាតឲ្យបាត់បង់ទីការស៊ើបអង្កេតកំពុងមានដំណើរការលឿនណាស់បើតាមទស្សនាវដ្ដី Forbes ថាលោកមូឌីដែលមានប្រកាសប្រមាណ $1,740ជាមនុស្សមានធនធានច្រើនទី85ក្នុងប្រទេសឥណ្ឌាដោយកើតនៅក្នុងគ្រួសារមួយនៃពួកអ្នកជំនួញត្បូងពេជ្រអ្នកជំនួញនិយាយសម្ដែងទុនរូបនេះបានបង្កើតក្រុមហ៊ុនមួយមានឈ្មោះថា Firestone Diamond កាលពីឆ្នាំ1999នៅពេលបន្ទាប់មកក្រុមហ៊ុននេះបានត្រូវដាក់ឈ្មោះថ្មីថា Firestone Diamond ហើយលោកក៏មានឈ្មោះល្បីក្នុងវិស័យជំនួញបន្ទាប់មកទៀតលោកបានបង្កើតម៉ាករចនាគ្រឿងអលង្ការផ្ទាល់របស់លោកហើយពួកអ្នកមាននិងពួកជនល្បីឈ្មោះក៏ថិតនៅក្នុងចំណោមពួកអតិថិជនរបស់លោកដែរកាលពីខែមករាលោកបានចូលរួមក្នុងសន្និសីទកំពូលសេដ្ឋកិច្ចនៅ Davos ប្រទេសស្វីសដែលនៅទីនោះមានវត្តមាននៃគណៈប្រតិភូជំនួយឥណ្ឌាធំមួយជាមួយនឹងលោកនាយករដ្ឋមន្ត្រី Narendra Modi បរិសុទ្ធទាំងពីរអ្នកនេះគ្មានជាប់សាច់ញាតិជាមួយគ្នាទេការគេបន្លំប្រាក់នេះដែលគេមិនបានដឹងច្រើនឆ្នាំមកហើយបានបង្កើតឲ្យមានជាថ្មីនឹងកង្វល់អំពីស្តង់ដារអភិបាលកិច្ចនៅក្នុងធនាគារឥណ្ឌានិងបតតឋានដែលបានត្រូវប្រើប្រាស់សម្រាប់ឲ្យក្រុមហ៊ុនខ្ចីប្រាក់មានសំណួរត្រូវលើកឡើងថាហេតុដូចម្តេចបានជាការត្រួតពិនិត្យបញ្ជីមិនបានរកឃើញការកេងបន្លំប្រកាសនេះជាច្រើនឆ្នាំមកហើយនោះគេបានដឹងអំពីការកេងបន្លំនេះនៅក្រោយរដ្ឋាភិបាលបានប្រកាសអំពីកម្មវិធីជួយសង្គ្រោះធនាគាររដ្ឋមានទឹកប្រាក់$140,000ធនាគារទាំងនេះដែលមានប្រាក់ប្រមាណ 2/3 នៃធនធានធនាគារទាំងអស់នៅក្នុងប្រទេសឥណ្ឌាជាផ្នែកសំខាន់បំផុតក្នុងប្រព័ន្ធហិរញ្ញវត្ថុនៃប្រទេសឥណ្ឌាក៏ប៉ុន្តែមានបញ្ហាដោយសារប្រាក់បំណុលមិនល្អមានទឹកប្រាក់ប្រមាណ$147,000ពួកអ្នកសន្តិសុខបានប្រមាណថាប្រាក់បំណុលមិនល្អមានទឹកប្រាក់ច្រើនដូចភ្នំនេះគំរាមកំហែងដល់កិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសឥណ្ឌាក្នុងការពន្យឺនសេដ្ឋកិច្ចខ្លួននៅពេលធនាគារបន្ថយការខិតខំប្រឹងប្រែងផ្តល់ប្រាក់កម្ចីឲ្យពួកជនដែលមានសក្តានុពលជាអ្នកបណ្ដាក់ទុននៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយនេះពីរាជធានីភ្នំពេញមានកិច្ចសម្ភាសន៍ពិសេសរបស់ VOA ជ
ជាមួយអ្នកការទូតអាមេរិកនិយាយអំពីអាស៊ានចិននិងឥណ្ឌូ Pacific តទៅនេះលោកភីសុភាដានិងនាងហុងចិនដាសូមជូនដើមរឿងព័ត៌មានសំខាន់ៗលើកទី2ក្រសួងយុទ្ធភ័ពអាមេរិកប្តឹងរដ្ឋ California រឿងច្បាប់អន្តោប្រវេសន៍ប្រធានទីភ្នាក់ងារស៊ើបការណ៍សម្ងាត់អាមេរិកកំពុងពិភាក្សាលើការគម្រាមកំហែងសន្តិសុខក្នុងពេលបោះឆ្នោតពាក់កណ្ដាលអាណត្តិទួរគីនឹងបង្កើតជំរំមួយចំនួនក្នុងប្រទេសសេរីសម្រាប់ជនចំណាក់ស្រុកប្រទេសសេរាលេអូនកំពុងបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីក្រោយប្រធានាធិបតីបច្ចុប្បន្នបញ្ចប់អាណត្តិទី2តទៅនេះលោកភីសុភាដានិងនាងហុងចិនដាសូមជូនព័ត៌មានពិស្ដារលើកទី2សូមជើញបាទអរគុណលោកបុជិនរដ្ឋបាលរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ ត្រាំបានប្តឹងរដ្ឋ California ថាបានរារាំងដល់ការអនុវត្តច្បាប់អន្តោប្រវេសន៍របស់រដ្ឋាភិបាលសហព័ន្ធពាក្យបណ្ដឹងនេះបានបញ្ជាក់ថាច្បាប់ចំនួន3ដែលបានអនុម័តនៅក្នុងរដ្ឋ California កាលពីឆ្នាំមុនបានរារាំងយ៉ាងច្បាស់ក្រឡែតចំពោះច្បាប់អន្តោប្រវេសន៍របស់រដ្ឋាភិបាលសហព័ន្ធហើយដោយសារតែហេតុដូច្នេះហើយគឺច្បាប់ទាំងនេះរំលោភទៅលើមាត្រាកម្ពុជារបស់រដ្ឋធម្មនុញ្ញដែលផ្ដល់អធិភាពដល់ច្បាប់សហព័ន្ធជាងវិសោធនកម្មច្បាប់របស់រដ្ឋនីមួយនីមួយរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពលោក Jeff Sessions ក្រុងនឹងប្រកាសអំពីពាក្យបណ្ដឹងនេះនៅថ្ងៃពុធនេះនៅឯពិធីជួបជុំប្រចាំឆ្នាំមួយជាមួយនឹងអង្គភាពអនុវត្តច្បាប់នៅក្នុងទីក្រុង Sacramento រដ្ឋ California មន្ត្រីរដ្ឋ California នៅតែជំទាស់ដដែលដោយបានសច្ចាថានឹងការពារច្បាប់ជាប្រវត្តិសាស្ត្ររបស់ពួកគេអភិបាលរដ្ឋ California លោក Jerry Brown បានសរសេរនៅលើ Twitter កាលពីល្ងាចថ្ងៃអង្គារម្សិលមិញថានៅចំពេលដែលមានភាពចលាចលនយោបាយមិនដែលមានពីមុនមកលោក Jeff Sessions បានមករដ្ឋ California ដើម្បីបំបែកបំបាក់សហរដ្ឋអាមេរិកបន្ថែមទៀតអំពើឈ្លួតលីលាផ្នែកនយោបាយនេះប្រហែលជាអ្វីដែលតែងតែធ្វើនៅក្នុងរដ្ឋធានី Washington ប៉ុន្តែរឿងទាំងនេះមិនអាចធ្វើបានទេនៅក្នុងរដ្ឋ California នេះច្បាប់ដែលបានអនុម័តទាំងនេះគឺរារាំងមិនឲ្យភ្នាក់ងារអន្តោប្រវេសន៍ចូលទៅកន្លែងធ្វើការឬក៏មើលប្រវត្តិរូបរបស់បុគ្គលិកដោយគ្មានដីកានោះទេនឹងរារាំងមន្ត្រីអនុវត្តច្បាប់មិនឲ្យផ្ដល់ដំណឹងដល់ភ្នាក់ងារអន្តោប្រវេសន៍នៅពេលដែលអ្នកទោសត្រូវបានដោះលែងពីពន្ធនាគារជាដើមទីប្រឹក្សាសេដ្ឋកិច្ចជាន់ខ្ពស់របស់លោកប្រធានាធិបតីអាមេរិកដូណាល់ ត្រាំកំពុងតែលាលែងពីតំណែងនេះបើយោងតាមការប្រកាសរបស់សេតវិមានកាលពីថ្ងៃអង្គារលោក Gary Cohn បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាវាជាកិត្តិយសណាស់ដែលខ្ញុំអាចបម្រើប្រទេសរបស់ខ្ញុំបាននិងបានជួយឲ្យគោលនយោបាយសេដ្ឋកិច្ចមួយចំនួនត្រូវបានអនុម័តដើម្បីផ្តល់ជាអត្ថប្រយោជន៍ដល់ប្រជាជនអាមេរិកជាក់ស្ដែងគឺកំណែទម្រង់ច្បាប់ពន្ធលក្ខណៈប្រវត្តិសាស្ត្រនេះតែម្ដងការលាលែងពីតំណែងរបស់លោកខនត្រូវបានធ្វើឡើងក្រោយការសម្រេចចិត្តរបស់លោកប្រធានាធិបតីត្រាំក្នុងការយកពន្ធទៅលើដែកថែបនិងអាលុយមីញ៉ូមដែលនាំចូលពីបរទេសដែលលោកខនប្រឆាំងយ៉ាងដាច់អហង្ការចំពោះចំណាត់ការនេះលោកខនដែលជាប្រធានក្រុមប្រឹក្សាសេដ្ឋកិច្ចជាតិបានព្យាយាមតស៊ូមតិដល់នីតិចុងក្រោយឲ្យលោកត្រាំផ្លាស់ប្តូរការសម្រេចចិត្តនេះប៉ុន្តែលោកប្រធានាធិបតីត្រាំបានប្រឆាំងនឹងកិច្ចខិតខំប្រឹងប្រែងទាំងនេះនិងអះអាងសារជាថ្មីម្ដងទៀតកាលពីថ្ងៃអង្គារថាលោកនឹងយកពន្ធទៅលើការនាំចូលលោហៈធាតុទាំងនោះក្នុងរយៈពេលប្រមាណថ្ងៃខាងមុខនេះរដ្ឋាភិបាលទួរគីបានបញ្ជាក់ថាខ្លួននឹងបង្កើតជំរំសម្រាប់ជនចំណាក់ស្រុកចំនួន 170,000 នាក់នៅក្នុងខេត្តអេដាលីបប្រទេសសេរីនៅក្នុងតំបន់គ្រប់គ្រងដោយទួរគីនៅភាគខាងកើតនៃខេត្តអេដាលីបនេះនៅមុនពេលដែលអាចមានលំហូរជនចំណាក់ស្រុកចេញពីតំបន់អាហ្វ្រិនប្រទេសសេរីនេះបើតាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងការបរទេសលោកហាមីអាសយនៅក្នុងសន្និសីទសារព័ត៌មានមួយកាលពីថ្ងៃអង្គារម្សិលមិញជំរំទាំងនេះនឹងត្រូវបង្កើតឡើងនៅក្នុងតំបន់9ផ្សេងគ្នាប្រទេសទួរគីគឺជាកន្លែងតាំងទីលំនៅថ្មីចម្បងមួយសម្រាប់ជនភៀសខ្លួនដែលគេចចេញពីប្រទេសសេរីតាំងពីសង្គ្រាមបានផ្ទុះឡើងកាលពីដើមឆ្នាំ2011មកប៉ុន្តែការប្រឡូកកាន់តែខ្លាំងឡើងរបស់រដ្ឋាភិបាលទួរគីនៅក្នុងសង្គ្រាមនៅសេរីនេះបានធ្វើឲ្យវិបត្តិជនភៀសខ្លួនកាន់តែអាក្រក់ទៅជាពិសេសគឺនៅភាគខាងជើងប្រទេសសេរីដែលនៅទីនោះរដ្ឋាភិបាលទួរគីកំពុងប្រយុទ្ធជាមួយនឹងពួក Kurds ក្នុងគោលបំណងដើម្បីរុញច្រានពួកនោះទៅកាន់ភាគខាងលិចនៃទន្លេ Euphrates លោក Hami Asoy បានបញ្ជាក់ថាប្រទេសទួរគីអ៊ីរ៉ង់និងរុស្ស៊ីនឹងរៀបចំកិច្ចប្រជុំត្រីភាគី1នៅក្នុងទីក្រុងអ៊ីស្តង់ប៊ុលប្រទេសទួរគីនៅដើមខែមេសាខាងមុខនេះ
ដើម្បីពិភាក្សាអំពីវិបត្តិក្នុងប្រទេសសេរីមន្ត្រីនៃប្រទេសទាំងមន្ត្រីនៃប្រទេសទាំង3នឹងជួបប្រជុំគ្នានៅក្នុងទីក្រុងអាស្តាណានៃប្រទេសកាហ្សាក់ស្ថាននៅថ្ងៃទី16ខែមីនាខាងមុខនេះដើម្បីពិភាក្សាអំពីការត្រៀមរៀបចំសម្រាប់កិច្ចប្រជុំនៅខែមេសាលោក Dan Coats ប្រធានទីភ្នាក់ងារស៊ើបការណ៍សម្ងាត់អាមេរិកបាននិយាយកាលពីថ្ងៃអង្គារថាសហរដ្ឋអាមេរិកត្រូវតែធ្វើការបន្ថែមទៀតដើម្បីរារាំងដល់ការវាយប្រហារពីរុស្ស៊ីនៅក្នុងការបោះឆ្នោតជ្រើសរើសសមាជិកសភាពាក់កណ្ដាលអាណត្តិប្រធានាធិបតីដែលនឹងមកដល់នាពេលខាងមុខនេះដោយថ្លែងកាលពីថ្ងៃអង្គារនៅក្នុងសវនាការទៅកាន់គណៈកម្មាធិការព្រឹទ្ធសភាមួយស្ដីពីការគម្រាមកំហែងទូទាំងពិភពលោកលោក Coats បានមានប្រសាសន៍ថាក្រុមការងារសន្តិសុខជាតិរបស់រដ្ឋបាលលោក Trump បានពិភាក្សាគ្នាទៅលើការគម្រាមកំហែងមួយចំនួនដែលអាមេរិកប្រឈមប៉ុន្តែនៅមិនទាន់មានទីភ្នាក់ងារនាំមុខណាមួយនឹងធ្វើការជាមួយសភាទៅលើសកម្មភាពផ្លូវច្បាប់និងដាក់គោលនយោបាយសម្រាប់អនុវត្តនៅឡើយទេលោក Coats បានមានប្រសាសន៍ថាវាអាចទៅរួចខ្លាំងណាស់ដែលរដ្ឋាភិបាលក្រុងមូស្គូនឹងចូលពាក់ព័ន្ធទៅនឹងការបង្អាក់ដល់ការធ្វើយុទ្ធនាការបោះឆ្នោតដោយដែលប្រទេសនេះបានធ្វើរួចមកហើយនៅក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំ2016កន្លងទៅនេះទ្រព្យសម្បត្តិគ្មានជាប់បំណុលពិតប្រាកដរបស់ប្រធានាធិបតីអាមេរិកលោក Donald Trump កាលពីឆ្នាំមុនមានចំនួនប្រហែល3100លានដុល្លារអាមេរិកដែលចំណុចនេះបានធ្វើឲ្យលោកធ្លាក់មកនៅចំណាត់ថ្នាក់ទី766នៃបញ្ជីឈ្មោះមហាស្ថិតពិភពលោកប្រចាំឆ្នាំ2018ដែលជាបញ្ជីប្រចាំឆ្នាំរបស់ទស្សនាវដ្ដី Forbes ដែលបានចេញផ្សាយកាលពីថ្ងៃអង្គារម្សិលមិញកាលពីឆ្នាំ2017លោក Trump ស្ថិតក្នុងចំណាត់ថ្នាក់ទី544ក្នុងចំណោមមហាស្ថិតទាំងអស់នៅលើពិភពលោកបើយោងតាមបញ្ជីនេះលោក Jeff Bezos នាយកប្រតិបត្តិក្រុមហ៊ុន Amazon គឺជាអ្នកដែលមានជាងគេបំផុតនៅលើពិភពលោកដោយលោកមានទ្រព្យសម្បត្តិចំនួន112,000 លានដុល្លារអាមេរិកដែលមានការកើនឡើងចំនួន39,200 លានដុល្លារអាមេរិកបើប្រៀបជាមួយនឹងឆ្នាំមុនអ្នកមានជាងគេបំផុតទី2នៅលើពិភពលោកគឺលោក Bill Gates ប្រធានក្រុមហ៊ុន Microsoft ដែលមានទ្រព្យសម្បត្តិចំនួន90,000 លានដុល្លារអាមេរិកហើយអ្នកមានជាងគេបំផុតទី3នៅលើពិភពលោកគឺវិនិយោគិនលោក Warren Buffett ដែលមានទ្រព្យសម្បត្តិចំនួន84,000 លានដុល្លារអាមេរិកក្រសួងឧស្សាហកម្មនិងបេតិកភណ្ឌអាមេរិកបានអនុញ្ញាតឡើងវិញឲ្យមានអ្នកប្រមាញ់សំទោសឲ្យអ្នកប្រមាញ់ដំរីដើម្បីយកពានរង្វាន់នាំយកផ្នែកមួយចំនួននៃសត្វដំរីពីប្រទេសស៊ីមបាវេចូលមកក្នុងសហរដ្ឋអាមេរិកបានខណៈដែលលោកប្រធានាធិបតី Donald Trump បានហៅការប្រមាញ់ដំរីថាជាការសម្ដែងដ៏រន្ធត់មួយលោក Ryan Zinke រដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងបេតិកភណ្ឌអាមេរិកបានចេញលិខិតមួយច្បាប់និយាយថាក្រមមន្ត្រីនឹងពិនិត្យឡើងវិញទៅលើសំណើឲ្យនាំចូលផ្នែកមួយចំនួននៃសត្វដំរីដោយពិនិត្យមើលទៅតាមករណីនីមួយៗរដ្ឋបាលរបស់លោកអតីតប្រធានាធិបតីអាមេរិកបារាក់អូបាម៉ាបានហាមឃាត់មិនឲ្យនាំចូលផ្នែកណាមួយនៃសត្វដំរីដែលបានពីការប្រមាញ់យកពានរង្វាន់នោះទេសមាគមគ្រប់គ្រងការប្រើប្រាស់កំភ្លើងជាតិនិងក្រុមមួយដែលមានឈ្មោះថាក្លឹបបរបាញ់សត្វអន្តរជាតិកំពុងតែប្តឹងដើម្បីឲ្យដកចេញការហាមឃាត់នេះទីភ្នាក់ងារមច្ឆាជាតិនិងសត្វព្រៃអាមេរិកបានប្រកាសពីការដកផ្នែកខ្លះៗនៃការហាមឃាត់នេះកាលពីខែវិច្ឆិកាដោយនិយាយថាការគ្រប់គ្រងការបរបាញ់សត្វនឹងជួយឲ្យប្រភេទសត្វដែលងាយរងគ្រោះអាចរស់រានមានជីវិតបន្តបានស្ថានភាពភូមិសាស្ត្រនយោបាយនៅក្នុងតំបន់អាស៊ីចុងបូព៌ាមានការផ្លាស់ប្តូរយ៉ាងឆាប់រហ័សជាពិសេសនៅពេលមួយឆ្នាំដំបូងនៅក្រោមការដឹកនាំរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ដែលនាំឲ្យសន្តិភាពសន្តិសុខនយោបាយនិងសេដ្ឋកិច្ចនៅក្នុងតំបន់មហាសាគរ Pacific មានការរំកិលផ្លាស់ប្តូរទីតាំងមិនដូចសពមួយដងក្នុងដំណើរទស្សនកិច្ចខ្លីមួយនៅទីក្រុងភ្នំពេញកាលពីចុងសប្តាហ៍កន្លងទៅនេះលោកស្រី Jane Bogleck ភិរៈធីរីតំណាងឲ្យសហរដ្ឋអាមេរិកប្រចាំនៅអគ្គលេខាធិការអាស៊ានដែលមានទីតាំងនៅក្នុងរដ្ឋធានីចាកាតានៃប្រទេសឥណ្ឌូនេស៊ីបានផ្ដល់កិច្ចសម្ភារពិសេសមួយដល់ VOA ផ្នែកខេមរៈភាសាដែលអ្នកការទូតកម្ពុជារបស់អាមេរិកប្រចាំតំបន់អាស៊ីអាគ្នេយ៍រូបនេះបានជជែកអំពីទំនាក់ទំនងអាស៊ានអាមេរិកក្រោមរដ្ឋបាលរបស់លោក Donald Trump បង្ហាញពីការប្រទាញប្រទង់រវាងអាមេរិកនិងចិននិងយុទ្ធសាស្ត្រអាស៊ី Pacific របស់រដ្ឋាភិបាលក្រុង Washington សម្រាប់តំបន់អាស៊ីផងដែរតោះទៅនេះសូមអស់លោកអ្នកស្ដាប់កិច្ចសម្ភាសរបស់លោកអូនឈិញប៉នៅ VOA ជាមួយនឹងលោកស្រី Jane Bogleck ដូចតទៅ
សូមជម្រាបសួរអ្នកស្រី Jane Bockley ជាភរិយាធិរីនៃស្ថានតំណាងសហរដ្ឋអាមេរិកប្រចាំអគ្គលេខាធិការដ្ឋានអាស៊ាននៅទីក្រុងចាកាតាអ្នកស្រីចំនួនដំបូងរបស់ខ្ញុំនោះគឺចង់ឲ្យអ្នកស្រីអាចបញ្ជាក់បន្តិចមើលថាតើទំនាក់ទំនងរវាងអាស៊ាននិងអាមេរិកបានឆ្លងខួបលើកទី40ឆ្នាំកាលពីឆ្នាំទៅមិញហ្នឹងតើអ្វីទៅជាការវិតម្លៃរបស់សហរដ្ឋអាមេរិកចំពោះទំនាក់ទំនងរបស់ខ្លួនជាមួយអាស៊ាននៅពេលបច្ចុប្បន្ននេះបាទSo we started this relationship as you said more than 40 years ago. ច្បាស់ណាស់យើងបានចាប់ផ្ដើមទំនាក់ទំនងជាមួយគ្នាអស់រយៈពេលជាង40ឆ្នាំដោយដែលអ្នកបានលើកឡើងហើយទំនាក់ទំនងនេះបានបន្តពូនជ្រុំរីកចម្រើនឡើងកាន់តែខ្លាំងនាពេលនេះ។ទំនាក់ទំនងយើងគឺមានលក្ខណៈរឹងមាំកាន់តែរីកលូតលាស់និងកាន់តែស៊ីជម្រៅ។គិតមកដល់ឆ្នាំ2015យើងបានបង្កើតភាពជាដៃគូយុទ្ធសាស្ត្រហើយបច្ចុប្បន្ននេះយើងមានគម្រោងយុទ្ធសាស្ត្រសម្រាប់សកម្មភាពរបស់យើងដែលជួយតម្រង់ទិសនៃទំនាក់ទំនងរបស់យើងទៅថ្ងៃអនាគតដូច្នេះយើងឃើញថាទំនាក់ទំនងរបស់យើងគឺវិជ្ជមានសម្បើមចុះអ្វីទៅជាទស្សនវិស័យរួមរបស់រដ្ឋការលោកប្រធានាធិបតីដូណាល់ត្រាំចំពោះតំបន់អាស៊ីអាគ្នេយ៍ទាំងមូលនេះបាទThe United States is very interested in engaging across the សហរដ្ឋអាមេរិកចាប់អារម្មណ៍ខ្លាំងលើការតាក់ទងនឹងបណ្ដាប្រទេសទាំងអស់នៅក្នុងតំបន់នេះសម្លឹងមើលតំបន់អាស៊ីប៉ាស៊ីហ្វិកទាំងមូលលោកប្រធានាធិបតីត្រាំនិងរដ្ឋបាលរបស់លោកបានប្រកាន់យកទស្សនៈទូលំទូលាយកាន់តែខ្លាំងទៀតលើតំបន់នេះជាងរដ្ឋបាលមុនហើយយើងចង់រួមបញ្ចូលដៃគូខ្លះៗនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ទៅក្នុងការយកចិត្តទុកដាក់លើតំបន់អាស៊ីប៉ាស៊ីហ្វិកទាំងមូលនេះខ្ញុំចង់បន្ថែមថាគោលគំនិតរបស់យើងនៅក្នុងតំបន់នេះគឺមានភាពបាក់ទូលំទូលាយយើងមិនមានបំណងរារាំងភាគីណាមួយដោយងាកទៅផ្ដោតតែលើយុទ្ធសាស្ត្រ Indo-Pacific តែម្យ៉ាងនោះទេហើយជាក់ស្ដែងយើងរួមបញ្ចូលភាគីទាំងអស់រួមគ្នាយើងចង់ចាប់ដៃគូជាមួយនឹងគ្រប់បណ្ដាប្រទេសទាំងអស់យើងយល់ថាយើងមានឱកាសកាន់តែច្រើនឡើងក្នុងការតាក់ទងជាមួយនឹងតំបន់នេះអ្នកស្រីអាស៊ានមានលក្ខណៈខុសប្លែកពីគេនៅត្រង់របៀបគោលការណ៍អាស៊ានឬគេហៅថាអាស៊ានវេដែលរួមមានការសម្រេចចិត្តប្រើរូបមន្តកុងសង់ស៊ីនិងការមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងប្រទេសផងគ្នាតើសហរដ្ឋអាមេរិកយល់យ៉ាងណាដែរចំពោះរូបមន្តនៃការដឹកនាំតាមរបៀបអាស៊ាននេះបាទWe think that ASEAN consensus is យើងគិតថាគោលការណ៍កុងសង់ស៊ីរបស់អាស៊ានគឺសំខាន់សម្រាប់សមាគមអាស៊ានមួយនេះវាគឺជាសេចក្តីសម្រេចចិត្តរបស់អាស៊ានខ្លួនឯងផ្ទាល់ហើយអាស៊ានបានសម្រេចយកគោលការណ៍កុងសង់ស៊ីយើងគោរពគោលការណ៍កុងសង់ស៊ីនេះគឺជាជំរើសរបស់អាស៊ាននៅក្នុងការសម្រេចចិត្តរបស់ខ្លួន That is ASEAN's choice and decision និយាយដល់បញ្ហាប្រជាធិបតេយ្យនៅតំបន់អាស៊ីអាគ្នេយ៍វិញមានបណ្ដាប្រទេសជាច្រើនត្រូវបានគេមើលឃើញថាបានដើរឃ្លាតចាកពីកន្លងប្រជាធិបតេយ្យនឹងការគោរពសិទ្ធិមនុស្សតើអាមេរិកនៅមានការតាំងចិត្តយ៉ាងណាឬកម្រិតណាដែរចំពោះបញ្ហាប្រជាធិបតេយ្យនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះបាទI would say that the United States stance on ខ្ញុំសូមនិយាយថាគោលជំហររបស់សហរដ្ឋអាមេរិកលើតម្លៃប្រជាធិបតេយ្យត្រូវបានដឹងឮយ៉ាងទូលំទូលាយយើងនឹងនៅតែលើកកម្ពស់តម្លៃទាំងអស់នេះដែលយើងគាំទ្រយ៉ាងខ្លាំងក្លាភាគីដទៃអាចនឹងមិនយល់ស្របជាមួយយើងរហូតនោះទេប៉ុន្តែយើងនឹងនៅបន្តនិយាយអំពីរឿងរ៉ាវដែលយើងត្រូវតែនិយាយនិងបង្ហាញភាពស្មោះត្រង់ចំពោះគោលជំហររបស់យើងលើលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅក្នុងតំបន់about where we stand on democracy and human rights in the region. នេះស្រីតើអ្វីទៅជាបញ្ហាប្រឈមនៃទំនាក់ទំនងអាមេរិកនិងអាស៊ានខណៈដែលប្រទេសចិនកំពុងតែកើនឥទ្ធិពលរបស់ខ្លួននៅប្រទេសមួយចំនួនដូចយ៉ាងមានប្រទេសកម្ពុជាជាដើមតើការនេះជាក្តីបារម្ភរបស់សហរដ្ឋអាមេរិកដែរឬទេបាទ China is a natural partner of many ចិនគឺជាដៃគូពីធម្មជាតិរបស់ប្រទេសជាច្រើននៃសមាជិកអាស៊ានទាំងទំនាក់ទំនងសេដ្ឋកិច្ចប្រវត្តិសាស្ត្រហើយនេះគឺជារឿងត្រឹមត្រូវសហរដ្ឋអាមេរិកមិនមែនប្រកួតប្រជែងជាមួយប្រទេសចិនដើម្បីតាក់ទាញក្តីស្រឡាញ់ពីអាស៊ាននោះទេអាស៊ានគឺជាតំបន់ដែលកំពុងអភិវឌ្ឍរីកលូតលាស់ហើយយើងទាំងអស់គ្នាមានតួនាទីនៅក្នុងរឿងអភិវឌ្ឍរបស់តំបន់នេះដូច្នេះយើងមិនចាត់ទុកឥទ្ធិពលរបស់ចិនឬក៏កំណើនសេដ្ឋកិច្ចរបស់ចិនជារឿងអវិជ្ជមាននោះទេយើងមានការយល់ឃើញខុសគ្នាខ្លះៗជាមួយនឹងចិនហើយការនេះគឺជារឿងធម្មតាជាពិសេសតក្ក
ុងនឹងវិធីសាស្ត្រដែលយើងគិតថាជាអនុសាសន៍ល្អមួយសម្រាប់តំបន់អាស៊ានក៏ប៉ុន្តែយើងមិនប្រឆាំងទៅនឹងទំនាក់ទំនងដែលចិនមានជាមួយអាស៊ាននោះទេនេះមិនមែនជាបញ្ហានោះទេច្បាស់ណាស់មានបញ្ហាប្រឈមអំពីការប្រឆាំងនឹងអំពើភេរវកម្មដែលជាបញ្ហាចម្បងមួយសម្រាប់ប្រទេសជាសមាជិកអាស៊ានហើយយើងបានពិភាក្សាគ្នាយ៉ាងស៊ីជម្រៅអំពីវិធីសាស្ត្រក្នុងការដោះស្រាយបញ្ហានេះទាំងនេះគឺជាកត្តាប្រឈមខ្ញុំគិតថាយើងមិនមានបញ្ហាប្រឈមណាមួយតាក់ទងនឹងទំនាក់ទំនងរបស់យើងជាមួយអាស៊ាននោះទេជាក់ស្ដែងទាំងសហរដ្ឋអាមេរិកនិងអាស៊ានមានបញ្ហាប្រឈមច្រើនដែលភាគីទាំងពីរត្រូវតែដោះស្រាយរួមគ្នាសម្រាប់អ្នកស្រីយល់ថាការដែលប្រទេសអាស៊ានងាកទៅរកប្រទេសចិនកាន់តែខ្លាំងនឹងជាបញ្ហាដល់សហរដ្ឋអាមេរិកដែរឬទេបាទ ASEAN countries all have their own relationships with China ប្រទេសជាសមាជិកអាស៊ានមានទំនាក់ទំនងរៀងខ្លួនជាមួយចិនទូនេតិរបស់យើងគឺមិនមែនទៅបញ្ជាគ្រប់គ្រងទំនាក់ទំនងរវាងអាស៊ាននិងចិននោះទេបើសិនជាចិនមានឥទ្ធិពលកាន់តែខ្លាំងទៅលើប្រទេសណាមួយជាងប្រទេសណាមួយផ្សេងទៀតនោះយើងមិនមែនទៅប្រកួតប្រជែងដើម្បីឥទ្ធិពលនោះទេយើងមើលឃើញថាទំនាក់ទំនងរបស់យើងជាមួយនឹងតំបន់នេះកំពុងតែរីកលូតលាស់និងរុងរឿងហើយការរីកលូតលាស់នេះគឺគ្រប់ផ្នែកទាំងអស់នៃទំនាក់ទំនងរបស់យើងis all aspects of that relationship. គេបានលឺជាញឹកញាប់អំពីការប្រើប្រាស់វគ្គខ្ជិះសັບ Indo-Pacific តាំងតែពីដំណើរទស្សនកិច្ចលើកដំបូងមកកាន់តំបន់អាស៊ីអាគ្នេយ៍កាលពីខែវិច្ឆិការបស់លោកប្រធានាធិបតី Donald Trump តើសហរដ្ឋអាមេរិកនឹងមានទស្សនៈនៃការប្រើប្រាស់យ៉ាងណាដែរចំពោះវគ្គខ្ជិះសັບថ្មីនេះដែលពីមុនគេធ្លាប់តែលឺថា Asia-Pacific នោះបាទ So we're looking at the Indo-Pacific both geographically បើយើងគិតពីទីតាំងភូមិសាស្ត្ររបស់តំបន់Indo-Pacific នេះវិញហើយកាលពេលដែលយើងទើបចាប់ផ្ដើមមើលតំបន់នេះដោយផ្អែកតាមយុទ្ធសាស្ត្រពីមុនយើងបានមើលលើតំបន់អាស៊ី Pacific នេះទាំងមូលតែម្ដងហើយទំនាក់ទំនងរវាងឥណ្ឌានិងតំបន់អាស៊ីអាគ្នេយ៍គួរឲ្យចាប់អារម្មណ៍កាន់តែខ្លាំងឡើងក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះទំនាក់ទំនងរបស់យើងនៅក្នុងតំបន់អាស៊ីមិនបញ្ចប់ត្រឹមប្រទេសមីយ៉ាន់ម៉ានិងសមុទ្រអាន់ដាម៉ាននោះទេហើយនេះគឺជាទស្សនៈរបស់យើងនៅពេលដែលយើងពិចារណាចាប់ដៃគូជាមួយដៃគូផ្សេងៗបន្ថែមទៀតដូច្នេះយុទ្ធសាស្ត្រ Indo-Pacific គឺពិតជាផ្ដោតលើការចាប់ដៃគូបន្ថែមទៀតដោយសម្លឹងមើលទៅលើប្រព័ន្ធសន្តិសុខក្នុងតំបន់របស់យើងជាមួយនឹងបណ្ដាភាគីអាស៊ានជាគោលយុទ្ធសាស្ត្រ Indo-Pacific គឺផ្ដោតលើវិស័យ3ធំៗទី1គឺការដោះស្រាយបញ្ហាសន្តិសុខក្នុងតំបន់ទី2គឺការដោះស្រាយបញ្ហាសេដ្ឋកិច្ចនិងទី3គឺផ្ដោតលើគោលគំនិតនៃសន្តិសុខដែលផ្អែកលើប្រព័ន្ធច្បាប់អភិបាលកិច្ចល្អនិងតម្លៃប្រជាធិបតេយ្យដែលយើងយកចិត្តទុកដាក់ជាទីបំផុតនៅស្រីថ្មីថ្មីនេះមានសេចក្តីរាយការណ៍មកថាបណ្ដាប្រទេសធំធំក្នុងតំបន់ Indo-Pacific រួមមានសហរដ្ឋអាមេរិកជប៉ុនអូស្ត្រាលីនិងឥណ្ឌាបានមូលមតិគ្នារៀបចំគំនិតផ្ដួចផ្ដើមមួយស្រដៀងនឹងគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវរបស់ចិនដែរតើនេះជាការដាក់ឲ្យប្រកួតប្រជែងគ្នាមែនទេរវាងខ្សែក្រវ៉ាត់និងផ្លូវរបស់ចិននឹងជាមួយនឹងគំនិតផ្ដួចផ្ដើមរបស់ Indo-Pacific នឹងបាទin terms of an alternative to china ពាក់ព័ន្ធនឹងជំរើសក្រៅពីចិនវិស័យអតិភិបចម្បងគឺហេដ្ឋារចនាសម្ព័ន្ធដែលយើងយកចិត្តទុកដាក់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយដែលភាគីអាស៊ានបានប្រាប់យើងជារឿយៗសមត្ថផលមួយចំនួនបានបំពេញគ្រប់គ្រាន់ទៅហើយទៅលើវិស័យហេដ្ឋារចនាសម្ព័ន្ធនេះនិងភាពផ្សារភ្ជាប់គ្នានៅតំបន់អាស៊ីអាគ្នេយ៍ហើយដូច្នេះយើងមិនចាំបាច់ដើរតួជាជំរើសមួយទៀតក្រៅពីចិននោះទេនៅតំបន់នេះយើងអាចចែកទួលនីតិគ្នាធ្វើជាមួយនឹងចិននិងដៃគូផ្សេងៗទៀតដែលចាប់អារម្មណ៍ជប៉ុនក៏កាន់តែមានទំនាក់ទំនងខ្លាំងនៅក្នុងតំបន់នេះអូស្ត្រាលីក៏ចាប់អារម្មណ៍ខ្លាំងក្នុងការជួយឲ្យតំបន់អាស៊ីអាគ្នេយ៍សម្រេចគោលដៅរបស់ខ្លួនដែលផ្ដោតលើសេដ្ឋកិច្ចរួមគ្នានិងភាពផ្សារភ្ជាប់គ្នាដូច្នេះយើងមិនយល់ថាការនេះគឺជាការប្រកួតប្រជែងជាមួយនឹងចិននោះទេយើងមើលឃើញថាយើងមានទួលនីតិផ្ដោតជាជំរើសមួយដល់ប្រទេសផ្សេងៗទៀតដែលកំពុងស្វែងរកជំនាញការវិនិយោគទុននិងជំនួយនិងអនុសាសន៍ល្អៗក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធSeeking assistance and best practices in doing infrastructure development.
ចង់ជំរាបសួរអ្នកស្រីដែរដែលសារតែនៅសប្តាហ៍នេះនាវាពិឃាត USS Carl Vinson កំពុងតាំងទីសម្ចតនៅឆ្នេរប្រទេសវៀតណាមក្នុងដំណើរទស្សនកិច្ចជាប្រវត្តិសាស្ត្រដល់ទឹកដីជាគូសត្រូវតាំងពីសម័យសង្គ្រាមឥណ្ឌូចិនក៏ប៉ុន្តែមុននឹងទៅដល់វៀតណាមនោះនាវានឹងក៏បានជិះឆ្លងកាត់ផ្ទៃសកលចិនខាងត្បូងដែលកំពុងមានចំនួនដែរតើរដ្ឋអំណាចយល់ថាការនេះអាចនាំឲ្យមានភាពតានតឹងកាន់តែកើនឡើងនៅក្នុងតំបន់ដែរឬទេបាទ I think the United States position is quite well known on ខ្ញុំយល់ថាគោលជំហររបស់សហរដ្ឋអាមេរិកនៅក្នុងបញ្ហាសមុទ្រចិនខាងត្បូងនេះត្រូវបានដឹងឮយ៉ាងទូលំទូលាយយើងមិនកាន់ជើងប្រទេសណាមួយដែលទាមទារសិទ្ធិកាន់កាប់លើតំបន់សមុទ្រនេះទេការទាមទារកាន់កាប់សមុទ្រចិនខាងត្បូងគឺជាលទ្ធផលនៃការទាមទាររបស់ប្រទេសទាំងនោះរៀងៗខ្លួនដោយផ្អែកទៅលើច្បាប់អន្តរជាតិសំណួរបន្តរបស់ខ្ញុំនេះគឺថាសេតវិមានរបស់លោកប្រធានាធិបតីដូណាល់ត្រាំបានចេញនៅសិភៅយុទ្ធសាស្ត្រសន្តិសុខជាតិកាលពីខែធ្នូដែលបានកំណត់ដៅប្រទេសចិននិងប្រទេសរុស្ស៊ីថាជាឧបសគ្គប្រឈមដល់ស្ថិរភាពសន្តិសុខរបស់សហរដ្ឋអាមេរិកក្នុងបរិបទនេះតើអាមេរិកមានការក្រែងបារម្ភអំពីលទ្ធភាពនៃការគំរាមកំហែងពីសំណាក់អនុភាពយោធារបស់ចិនទៅដល់ខ្លួននិងតំបន់អាស៊ីអាគ្នេយ៍ដែរឬទេបាទOur views on this is that we are ទស្សនៈរបស់យើងទាក់ទងនឹងបញ្ហានេះគឺថាយើងជាដៃគូជាមួយនឹងចិនលើបញ្ហាជាច្រើនហើយយើងក៏ជាដៃគូរបស់អាស៊ានលើបញ្ហាជាច្រើនផងដែរយើងនឹងបន្តកិច្ចពិភាក្សាពីអនុសាសន៍ល្អល្អប្រសើរបំផុតក្នុងការធ្វើកិច្ចការទាំងនេះក៏ប៉ុន្តែពាក់ព័ន្ធនឹងកត្តាប្រឈមមួយចំនួនដែលយើងអាចមានមិនថាជាមួយរុស្ស៊ីនិងចិនបញ្ហានេះនឹងកើតឡើងយើងនឹងជួបតទល់គ្នាប៉ុន្តែយើងនឹងបន្តពិភាក្សាគ្នាដើម្បីរកដំណោះស្រាយ But we're going to continue to have conversations about how to work those things out ចំពោះបញ្ហាពាណិជ្ជកម្មវិញរដ្ឋបាលលោកត្រាំត្រូវបានគេមើលឃើញថាមិនសូវនិយមចូលចិត្តពាណិជ្ជកម្មសេរីទេលោកបានដកសហរដ្ឋអាមេរិកចេញពីភាពជាដៃគូឆ្លងមហាសាគរប៉ាស៊ីហ្វិកឬហៅថា Trans Pacific Partnership TPP នឹងតាំងពីថ្ងៃដំបូងនៃរដ្ឋការរបស់លោកតើការនេះនាំឲ្យបង្កផលលំបាកអីដល់ទំនាក់ទំនងអាមេរិកអាស៊ានដែរឬទេបាទ So I think in economic engagement ខ្ញុំគិតថាទំនាក់ទំនងសេដ្ឋកិច្ចនឹងប៉ះពាល់ដល់ទំនាក់ទំនងរបស់យើងជាមួយអាស៊ានក៏ប៉ុន្តែខ្ញុំនៅតែមានសុតិធិនិយមមួយទំនាក់ទំនងសេដ្ឋកិច្ចរបស់យើងជាមួយអាស៊ានគឺស៊ីជម្រៅណាស់ហើយធ្វើឡើងក្នុងរូបភាពច្រើនបែបយើងបាននិយាយគ្នាមុននេះបន្តិចអំពីការវិនិយោគទុនរបស់អាមេរិកនៅក្នុងតំបន់ក៏ដូចជាកិច្ចការមួយចំនួនដែលយើងនឹងធ្វើជាមួយអាស៊ានដូចជាច្រកចិញ្ចូលតែមួយរបស់អាស៊ានប្រព័ន្ធត្រួតពិនិត្យសេដ្ឋកិច្ចគោលនយោបាយធម្មពលការឆ្នៃប្រឌិតថ្មីនឹងសហគ្រាសដោយដែលអ្នកស្រីបានជ្រាបស្រាប់ហើយវិបត្តិនៅឧបទ្វីបកូរ៉េនឹងកំពុងតែបន្តកើនឡើងទោះបីមានការចោះចារគ្នាយ៉ាងមិនក៏ដោយហើយបូករួមនឹងមានការរួមគ្នាដាក់ទណ្ឌកម្មលើប្រទេសកូរ៉េខាងជើងជុំវិញសំណុំរឿងនុយក្លេអ៊ែររបស់ប្រទេសមួយនេះផងដែរតើសហរដ្ឋអាមេរិកយល់ថាវិបត្តិនៅឧបទ្វីបកូរ៉េនឹងបង្កផលប៉ះពាល់យ៉ាងណាខ្លះដែរដល់តំបន់អាស៊ានបាទ ASEAN has been particularly strident on North Korea when you asked អាស៊ានត្រូវបានគំរាមកំហែងដោយសារបញ្ហាកូរ៉េខាងជើងអ្វីដែលសហរដ្ឋអាមេរិកយល់ថាជាបញ្ហាប្រឈមដល់អាស៊ានដោយដែលយើងបានឃើញនោះជាអកុសលគឺការធ្វើឃាតជនជាតិកូរ៉េខាងជើងនៅអាកាសយានដ្ឋានកូឡាឡាំពួរហើយបញ្ហានេះគឺជារឿងមួយដែលគ្រប់គ្នាភ្ញាក់ផ្អើលដែលយើងឃើញថារបបគ្រប់គ្រងរបស់កូរ៉េខាងជើងគឺពិតជាហ៊ានខ្លាំងណាស់ហើយអាស៊ានប្រហែលជាភ្ញាក់ផ្អើលបន្តិចដែរដូច្នេះយើងកំពុងធ្វើការយ៉ាងជិតស្និទ្ធច្បាស់ណាស់យើងប្រឈមនឹងការគំរាមកំហែងខណៈពេលដែលគ្រាប់មីស៊ីលដែលកូរ៉េខាងជើងបានផលិតឡើងមានសមាសភាពបាញ់បានឆ្ងាយកូរ៉េខាងជើងបានអួតថាគ្រាប់មីស៊ីលនោះអាចបាញ់ដល់សហរដ្ឋអាមេរិកបានបើសិនជាគ្រាប់មីស៊ីលនោះអាចបាញ់ដល់អាមេរិកនោះវាក៏អាចទៅដល់អាស៊ីអាគ្នេយ៍ដែរហើយអស្ថិរភាពនៅក្នុងតំបន់កូរ៉េខាងជើងនិងកូរ៉េខាងត្បូងមិនមែនជារឿងល្អសម្រាប់យើងទាំងអស់គ្នានោះទេដូច្នេះយើងនឹងបន្តកិច្ចខិតខំប្រឹងប្រែងធ្វើការជាមួយនឹងដៃគូអាស៊ានរបស់យើងអំពីបញ្ហានេះ Korean Peninsula isn't good for any of us so we'll continue that effort with our ASEAN partners សូមអរគុណអ្នកស្រីជឿនបុកលេខដែលបានផ្ដល់កិច្ចសម្ភារដល់ VOA អស់លោកអ្នកទើបបានស្ដាប់បទសម្ភាររវាងលោកអេងឈិងប៉នៃ VOA ជាមួយលោកស្រីចែនបុកក្លេកភារៈធិរុយ
សំទុកភិរៈធេរីតំណាងឲ្យសហរដ្ឋអាមេរិកប្រចាំនៅអគ្គលេខាធិការសមាគមអាស៊ានអស់លោកអ្នកអាចស្ដាប់បទសម្ភាសន៍នេះទាំងស្រុងដោយចូលទៅក្នុងគេហទំព័ររបស់យើងតាមអាសយដ្ឋាន www.khmervoanews.com សូមអរគុណនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកភីសុភាដាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញលោកសុភាដាបាទអរគុណលោកបុជិនស្ថានភាពការងារដ៏អាក្រក់បំផុតនៅក្នុងឧស្សាហកម្មគ្រឿងសមុទ្រថៃមានភាពប្រសើរក្រនបើជាងមុននេះបាទយោងតាមការសិក្សាថ្មីមួយរបស់អង្គការសហប្រជាជាតិប្រទេសថៃគឺជាប្រទេសនាំចេញគ្រឿងសមុទ្រដ៏ធំបំផុតទី4នៅលើពិភពលោកប៉ុន្តែរបាយការណ៍នានាកន្លងមកបានរាយការណ៍ថាមានបញ្ហាទេសភាពពលកម្មនិងការជួញដូរពលករកើតឡើងក្នុងផ្នែកឧស្សាហកម្មគ្រឿងសមុទ្រនេះរបាយការណ៍ថ្មីមួយរបស់សហភាពអឺរ៉ុបនិងអង្គការពលកម្មអន្តរជាតិរបស់អង្គការសហប្រជាជាតិដែលបានចេញផ្សាយនៅថ្ងៃពុធនេះបានបញ្ជាក់ថាផ្នែកមួយចំនួននៃឧស្សាហកម្មគ្រឿងសមុទ្ររបស់ថៃមានភាពប្រសើរឡើងប៉ុន្តែការរំលោភបំពានផ្នែកពលកម្មនៅតែកើតមានដដែលរបាយការណ៍នេះបានធ្វើការស្ទង់មតិលើកម្មករចំនួន434នាក់នៅក្នុងខេត្តចំនួន11នៃប្រទេសថៃកាលពីខែមិនានិងខែមេសាឆ្នាំ2017ប្រទេសចិនកំពុងសាកល្បងជំហរស្និទ្ធស្នាលជាមុនរបស់ខ្លួនចំពោះកោះតៃវ៉ាន់ស្របពេលដែលវិធានការយោធានិងការរឹតបន្តឹងផ្នែកការទូតបានធ្វើឲ្យក្រុមមេដឹកនាំតៃវ៉ាន់មានការខឹងសម្បារកាលពីថ្ងៃច័ន្ទកន្លងទៅនេះដែលជាថ្ងៃដំបូងនៃការបើកកិច្ចប្រជុំប្រចាំឆ្នាំរបស់រដ្ឋសភាចិនលោកនាយករដ្ឋមន្ត្រីលីខឺឈៀងបានលើកទឹកចិត្តឲ្យមានការផ្លាស់ប្តូរសេដ្ឋកិច្ចនិងវប្បធម៌បន្ថែមទៀតជាមួយនឹងកោះតៃវ៉ាន់លោកបានបន្ថែមថាប្រទេសចិនជំរុញឲ្យមានដំណើរវិវត្តដោយសន្តិវិធីនៃទំនាក់ទំនងរវាងចិននិងតៃវ៉ាន់សេដ្ឋកិច្ចនៅតំបន់ប្រើប្រាស់ប្រាក់អឺរ៉ូបានកើនឡើងតិចជាងការរំពឹងទុកកាលពីឆ្នាំ2017នេះបើយោងតាមទិន្នន័យផ្លូវការដែលចេញផ្សាយនៅថ្ងៃពុធនេះការរីកចម្រើនសេដ្ឋកិច្ចនៅតំបន់ប្រើប្រាស់ប្រាក់អឺរ៉ូដែលមានប្រទេសចំនួន19នៅក្នុងតំបន់នេះបានកើនឡើងចំនួន 2.3% នៅក្នុងឆ្នាំ2017គឺតិចជាងចំនួន 2.5% ដែលបានរំពឹងទុកកាលពីខែមករាឆ្នាំ2017នេះបើយោងតាមការបញ្ជាក់របស់ទីភ្នាក់ងារស្ថិតិរបស់សហភាពអឺរ៉ុបប្រទេសស្រីលង្កានៅតែស្ថិតក្នុងស្ថានភាពប្រកាសអាសន្នដដែលនៅថ្ងៃពុធនេះបន្ទាប់ពីមានការវាយប្រហារដោយក្រុមព្រះសង្ឃជនជាតិភាគតិចមួយក្រុមប្រឆាំងនឹងប្រជាពលរដ្ឋភាគតិចដែលជាអ្នកកាន់សាសនាអ៊ីស្លាមប្រធានាធិបតីស្រីលង្កាលោកមៃត្រីប៉ាឡាសិរីសេណាបានចេញបទបញ្ជាដូចនេះកាលពីថ្ងៃអង្គារម្សិលមិញគឺមួយថ្ងៃក្រោយមកបន្ទាប់ពីក្រុមព្រះសង្ឃស៊ីងហាលីបានវាយប្រហារលើវិហារអ៊ីស្លាមជាច្រើននិងហាងទំនិញរបស់អ្នកកាន់សាសនាអ៊ីស្លាមរាប់សិបកន្លែងផងដែរនៅកណ្ដាលក្រុងខេនឌីកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែអស់លោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញតាមរយៈគេហទំព័រយើងដែលមានអាសយដ្ឋានខ្មែរ.voanews.com